្រឹត្តិការណ៍តន្ត្រីបើកផ្ទះឆ្នេរខ្សាច់របស់ស្រា BM ឆា2016បានបើកឆាកនៅខេត្តបាត់ដំបងព្រឹត្តិការណ៍ដ៏កក្រើកតន្ត្រីបើកផ្ទះឆ្នេរខ្សាច់របស់ស្រា BM ឆា2016បានវិលត្រឡប់មកកម្ពុជាហើយក្នុងរដូវកាលទី3នេះការប្រកួតវគ្គជម្រុះតាមតំបន់បានចាប់បើកការប្រកួតជាលើកដំបូងនៅខេត្តបាត់ដំបងផ្សារទំនើបភូពុយកាលពីថ្ងៃទី18ដល់19ខែមីនាដោយមានការចូលរួមពីក្រុមបាល់ទះចំនួន32ក្រុមដើម្បីប្រកួតប្រជែងកៅអីសម្រាប់ចូលប្រកួតវគ្គផ្ដាច់ព្រ័ត្រនៅលើឆ្នេរខ្សាច់អូឈើទាលខេត្តព្រះសីហនុឆ្នេរខ្សាច់ដែលត្រូវបានរៀបចំយ៉ាងអស្ចារ្យបានក្លាយជាទស្សនីយភាពថ្មីប្លែកដែលពំធ្លាប់កើតមាននៅលើទឹកដីខេត្តបាត់ដំបងធ្វើឲ្យទស្សនិកជនទទួលបាននូវភាពរំភើបរីករាយហួសពីការរំពឹងទុកនិងមិនអាចបំភ្លេចបានកម្មវិធីតន្ត្រីបើកផ្ទះឆ្នេរខ្សាច់របស់ស្រា BM ឆើមិនត្រឹមតែផ្ដល់ទស្សនិកជននូវសកម្មភាពប្រកួតបើកផ្ទះយ៉ាងស្វិតស្វាញនៅលើឆ្នេរខ្សាច់នៅពេលថ្ងៃប៉ុណ្ណោះទេថែមទាំងមានសកម្មភាពសប្បាយរីករាយជាច្រើនដូចជាការប្រគំតន្ត្រីនៅពេលរាត្រីដែលចូលរួមសម្ដែងដោយកម្ពុជាតារាល្បីៗតារាអន្តរជាតិព្រមទាំងមានកម្មវិធីពិសេសជាច្រើនផងដែរសម្រាប់ការប្រកួតនៅមណ្ឌលបាត់ដំបងរយៈពេល2ថ្ងៃជាប់គ្នាគេបានឃើញក្រុមខ្លាំងចំនួន4ក្រុមដែលត្រូវប្រកួតវគ្គផ្ដាច់ព្រ័ត្រនាថ្ងៃទី15ខែមេសានៅខេត្តព្រះសីហនុរួមមានក្រុមម្ចាស់ជ័យលាភីលេខ1ប្រចាំខេត្តបាត់ដំបងនៅបានទៅក្រុមភ្នំយ៉ាតជ័យលាភីលេខ2បានទៅក្រុមយុវជនបាល់ទះបាត់ដំបងជ័យលាភីលេខ3បានទៅក្រុម Tiger Club និងជ័យលាភីលេខ3ស្ទួនបានទៅក្រុមយុវជនបាល់ទះខេត្តបាត់ដំបងការប្រកួតជម្រុះក្នុងកម្មវិធីតន្ត្រីបាល់ទះឆ្នេរខ្សាច់របស់ស្រា BM Church ឆ្នាំ2016នឹងធ្វើឡើងនៅខេត្តបន្ទាប់គឺខេត្តសៀមរាបជាប់សារមន្ទីរអប្សរាអង្គរ KYU ពីថ្ងៃទី25 26ខែមីនាឆ្នាំ2016ដូច្នេះសូមកុំភ្លេចចូលរួមទស្សនាការប្រកួតជម្រុះនៅសៀមរាបឲ្យបានច្រើនកុះកល